បងប្អូនមកមើលឡានតម្លៃ 20,000 តិចតួចទេបងប្អូនមកមើលគ្រឿងក្នុងនេះបាទតម្លៃប្រហែលព្រោះឆ្នាំ2012 2013 អីដែរទេបាទប៉ុន្តែមើលគ្រឿងក្នុងគេនេះបាទហើយបើដៃស្វាវិញសួតដៃមិនខាត់បាទស្បែកបាទមាន memory seat កៅអី massage អេក្រង់ digital បាទហើយមើលកាមេរ៉ានេះដូចក្នុងហ្គេមអញ្ចឹងបងប្អូនបាទហើយស្បែកបាទហើយមើលថ្នេរគេនេះបាទហើយសម្រាប់ឡាននឹងដែរបាទទៅប្រើបាន 20,000 កន្លោជាងទេបងប្អូនមកឥឡូវទៅមើលវិញខាងក្រៅបាទអានេះគឺជាប្រភេទដងសែងបងប្អូនបាទធ្វើដៃទ្វារនេះបាទប្រណិតមែនតើស្អាតហើយបាទហើយសំខាន់មានកៅអីម៉ាសាទៀតបាទកៅអីម៉ាសាខាងតាកង់បាទគួយស្រួលមែនតើបាទកៅអីគេហ្នឹងបាទហើយខាងក្នុងទលាយបាទទំហំប្រហែលកាមេរ៉ា07 08ឬក៏ GS ដែរបាទឡាននេះបាទតបុលបើកហើយសម្រាប់ឡានហ្នឹងដែរគឺជាប្រភេទដងហ្វែង LS A60 Max Option បងប្អូនបាទតម្លៃតែ 20,000 ជាងទេបងប្អូនបាទ 20,000 តិចទេបាទបងប្អូនតែមានតម្រូវការជិះជុំឲ្យអាចមកមើលបានបាទហើយខាងក្រោយបាទខ្ញុំឆ្លាញ់ឡានឥឡូវស្តុបខាងក្រោយគេធ្វើមកទៅវែងអញ្ចឹងបងបាទមើលទៅស្អាតបាទស្អាតមែនតើហើយពេលយកអីគឺភ្លឺច្បាស់បាទតម្លៃ 20,000 តិចតួចទេបងប្អូនបាទទៅមកដល់ឃ្លាំងមិញនឹងបាទឡាននេះបាទអត់ទាន់បានធ្វើវីដេអូ review ពេញទេបាទដោយសារញ័រចង់ថតបង្ហាញបងប្អូនពេកបាទដោយសារឥឡូវគឺដល់រដូវភ្ជុំហើយបាទបងប្អូនត្រូវការឡានជិះភ្ជុំឲ្យអាចមកមើលបានបាទមកគ្រឿងនេះម៉ាស៊ីន 1.5 ធូបូបាទ100គីឡូស៊ីសាំងប្រហែលជា6ទៅ7លីត្រអីទេបាទភ្លើងមុខ LED បាទជាស្រ័យភ្លើងមុខ LED ជាប្រភេទស៊ីតានបាទសម្រាប់បងប្អូនដែលមានតម្រូវការបាទអាចជួយមកមើលបានដោយសារប្រភេទឡានអញ្ចឹងគឺនៅអត់បានយូរទេបងប្អូនបាទតម្លៃដាក់20,000បន្តិចទេបាទបងប្អូនដែលមានតម្រូវការចង់បានឡានប្រភេទឆ្នាំខ្ពស់យកទៅប្រើមុនភ្ជុំបាទអាចអញ្ជើញមកមើលមកគ្រឿងនេះបានបាទ data running line បាទ perfect max option ហើយsmart key របស់វាយើងគ្រាន់តែកាន់ smart key មកដល់ចិត្តឡានវានឹងបើកដៃស្វាអូតូបាទកាមេរ៉ា360បាទមានសញ្ញោហើយស្អាតបងប្អូនបាទឡាននេះស្អាតចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទឯសារឡានទៅមកដល់ឃ្លាំងមិញហ្នឹងទេបាទវីដេអូរីវីយូពេញលេខខ្ញុំនឹងថតពេលក្រោយទៀតបាទអរគុណច្រើនបងប្អូនបាទជម្រាបលាបាយបាយអានេះកាមេរ៉ាពេលយើងបើកបងប្អូនបាទដោយក្នុង game GTA អញ្ចឹងបងប្អូនបាទលយមែនតើបាទ